บาดជម្រាបសួរថ្ងៃនេះខ្ញុំបាទបង្ហាញអំពីការងារចាក់សាបបាទចាក់សាបនៅជុំវិញផ្ទះបាទយើងធ្វើការលាយថ្មបាទចំនួនប្រាំពីរធុងស្ពីត្រូយើងប្រើស៊ីម៉ង់មួយបេបាទមួយបេដែលមានចំណោះបាទមានទម្ងន់50គីឡូក្រាម បាទស៊ីម៉ង់50គីឡូក្រាមគឺមួយកោរងហើយប្រកសាច់7ធុងហើយថ្មយើងប្រើ7ធុងស្ពីត្រូផងដែរបាទហើយយើងក្រាលជាសំណាញ់លោះបាទឥឡូវយើងធ្វើការចាក់បណ្ដាបណ្ដាហើយយើងលាយយើងធ្វើការលាយបណ្ដាបណ្ដាបាទស៊ីម៉ង់មួយ B ខ្សាច់7ធុងហើយថ្មល្អិតបាទ7ធុងស្ពីត្រូខ្ញុំធ្វើការលាយឲ្យសពបាទលាយជក់គ្នាសពហើយយើងមកចាក់ពីលើដែកបាទសំណាញ់ដែកដែលយើងបានក្រាលបាទសំណាញ់ដែកយើងក្រាលពីលើខ្សាច់ហើយនៅថ្មយើងរៀបស្អាតហើយយើងបាញ់តិច បាទឥឡូវយើងធ្វើការលាយស៊ីម៉ង់រួចហើយយើងធ្វើការចាក់សាបតែម្ដងបាទយើងប្រើធុងសម្រាប់ដងចាក់ហើយយើងប្រើសំលៀមដើម្បីពង្រាបហើយវាស្មើល្អ
bà bên đây dùng thôi cả chạy rồi rồi là hai bàn dùng nó xò ra mỗi phần này tiên là khẳng này dùng cháu vào hai bài lớn ấy thưa cả lia chạm chỉ bằng to bằng to và cái này đã lán mà cái phương thưa cả chạm bằng bằng to tiết và thế còn vì là một thay sang hà men tên và sau công việc chui subscribe đã rút cần đăng mỗi phong bạn làm mấy bạn tự tu nơi video và cầm phiếu sẽ càng nghe. Rồi, rồi, thiệt bạn. Xong rồi, con chan. Xong rồi, chúng ta bị lìa.